សួស្តីអតិជន Insta Film សម្រាប់រថយន្តមួយគ្រឿងនេះខ្ញុំគិតថាអតិជនអាចនឹងស្គាល់ម្ចាស់នៃរថយន្តនេះដោយគ្រាន់តែមើលផ្លាកលេខអតិជននឹងអាចស្គាល់នៃម្ចាស់រថយន្តមួយគ្រឿងនេះបានហើយខ្ញុំបាទក៏សូមអរគុណទៅដល់បងស្រីដែលជឿជាក់និងប្រើប្រាស់សេវាកម្មរបស់ Insta Film សម្រាប់បិទការពារទឹកតាមរថយន្តរបស់គាត់ហើយនេះដែរគឺជាក្រុមការងារយើងកំពុងតែដោះតាមផ្នែកនីមួយៗចេញដើម្បីសម្អាតហេតុផលដែលយើងដោះនៃផ្នែកនីមួយៗនេះចេញគឺរថយន្តរបស់គាត់បានបិទហ្វៀមម្ដងរួចហើយក៏ប៉ុន្តែគឺគាត់បានផ្លាស់ប្ដូរហ្វៀមចាស់គាត់ចេញហើយក៏បានបិទហ្វៀមរបស់ Insta Film វិញម្ដងហើយអតិថិជនអាចមើលសកម្មភាពមួយជុំជាមួយនឹងខ្ញុំបានហើយខ្ញុំក៏សូមបញ្ជាក់ចំពោះអតិថិជនដែរចំពោះការដោះផ្នែកផ្សេងៗនៃទូរថយន្តគឺយើងបានពិភាក្សាជាមួយម្ចាស់រថយន្តថាតើរថយន្តរបស់គាត់ពេញចិត្តឲ្យដោះឬមួយក៏មិនដោះសម្រាប់ក្រុមការងារគឺអាចបត់បែនទៅតាមគ្រប់បែបយ៉ាងដែលអតិថិជនត្រូវការបើអតិថិជនខ្លះគាត់ចង់ឲ្យដោះពួកយើងអាចដោះបានគ្រប់សេរីគ្រប់ម៉ូដែលនៃរថយន្តទាំងអស់ហើយបើអតិថិជនខ្លះគាត់មិនឲ្យដោះក៏ពួកយើងអាចដោះដែរហើយខ្ញុំបាទក៏សូមបញ្ជាក់ក៏ដូចជាបង្ហាញទៅអតិជនទាំងអស់ឲ្យបានជៀបថាការបិទស្អាតមិនស្អាតមិនអាស្រ័យទៅលើការដោះផ្នែកផ្សេងៗនៃទូរថយន្តទេដោះក៏បិទស្អាតមិនដោះក៏បិទស្អាតដែរសម្រាប់ក្រុមការងារ Insta Film បាទសូមអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតដៃបងក្តាប់ឃើញជាងចង់តាប់អូធ្លាប់តែឃើញឈរនៅត្រង់នេះដៃយោនអបជាប់មក shoulder we kiss មានភួយដំដប់អារម្មណ៍យើងស្រស់ស្រាយស្រោចស្រង់មកជាប់ when i make you smile ចេញទៅក្រៅ and i miss your smell ញាក់ទៅក្រៅ i see no one